កីឡាការិនីមកប្រកួតបាល់បោះថ្ងៃនេះពាក់អាវលេខ23មានឈ្មោះថា Jenny B ពុំ1.76 65គីឡូចាស់ហើយនៅអត់តន់យកប្តីទៀតនិយាយលេងតែបងប្អូនគឺខ្ញុំមិនមែនអ្នកប្រកួតបាល់បោះអីទេគឺថ្ងៃនេះផងដែរគឺខ្ញុំមក cheer up brother ខ្ញុំក៏ប្រកួតអញ្ចឹង brother ខ្ញុំផងដែរហ្នឹងគឺគាត់ជាជនជាតិចិនដែលធ្វើការជាមួយខ្ញុំនៅ Print ណាអ្នកទាំងអស់គ្នាគឺវារៀងប្លែកសម្រាប់ខ្ញុំដែរដោយសារតែជាលើកទី1ដែលខ្ញុំមកមើលគេប្រកួត basketball មានអីអ្នកទាំងអស់គ្នាគឺថាសប្បាយមើលខ្លាំងមែនតើគឺថាកពុកកពខ្ញុំនេះគឺអាចលេង basket បានដែរត្រូវអត់អ្នកទាំងអស់គ្នាបើសិនជាខ្ញុំចូលរួមលេងអ្នកទាំងអស់គ្នា support ខ្ញុំមកអូខ្ញុំលឺលៀងលៀងថាអ្នកដែលលេង basket ផផហ្នឹងគឺសុទ្ធតែសាវ៉ាអ្នកទាំងអស់គ្នាហើយមកនឹងចេញក្រៅដើរពេញមួយថ្ងៃនេះគឺខ្ញុំអត់ភ្លេចប្រើជាមួយនឹង CKSL ទេចាមិនថាចេញទៅក្រៅឬទៅណាទេគឺខ្ញុំតែតែប្រើជាមួយនឹង sunscreen និង BB cream របស់ CKSL ខ្ញុំប្រើជាប្រចាំតែម្ដងហើយមួយទីបនេះកន្លងចិត្តអស់ហើយឡើងសប៉ែតតែម្ដងដោយសារតែ sunscreen ហ្នឹងគឺមានជាការពារកម្ដៅថ្ងៃ SPF PA 50+ការពារស្បែកមុខយើងពីកម្ដៅថ្ងៃបានពេញមួយថ្ងៃតែម្ដង step តបរបស់ខ្ញុំហ្នឹងគឺខ្ញុំអត់ភ្លេចទេជាមួយនឹង BB cream ចាខ្ញុំលាបពីផ្ទះហើយមួយសាប៉ុន្តែខ្ញុំចង់លាបឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតអ្នកទាំងអស់គ្នាឃើញមុខខ្ញុំអត់មានកកមានបតិបតាអីហ៎ BB នេះគឺថាបើបានស្នាមរហូតដល់90%អ្នកទាំងអស់គ្នាដល់មួយថ្ងៃនេះគឺថាបែកញើសផងដីធលីអីឡើងពេញមុខហ្មងមកដល់ផ្ទះភ្លាមគឺខ្ញុំលាងជាមួយនឹង foam collagen របស់ CKSL មកខ្ញុំប្រើជាប្រចាំឡើងច្បាច់គ្នាឡើងខ្ទេចអស់ហើយហើយ foam ហ្នឹងគឺជួយលាងសម្អាតស្បែកមុខយើងចេញពីធូលីដីនិង make up ផ្សេងៗដែលលើជាប់មុខយើងហើយមុនចូលគេគឺខ្ញុំប្រើជាមួយនឹង night cream របស់ CKSL ដូចគ្នាខ្ញុំធ្វើការបន្តនៅកន្លែងណាដែលមានមុនធំធំចឹងដោយសារតែខ្ញុំអាសាកាត់មុនអកមុនច្រើនមែនតើខ្ញុំលាបជាមួយនឹង night cream ហ្នឹងហើយពី3ថ្ងៃមកគឺវាបាត់ខ្លួនឯងមកអ្នកទាំងគ្នាចង់សាកជាមួយនឹង brand CKSL គឺអាច chat ទៅ page ខាងលើនឹងបានណាអរគុណអ្នកទាំងអស់គ្នាbye bye.